ជាបឋមខ្ញុំបកណ្ណាសូមនមស្ការថ្វាយបង្គំព្រះរតនត្រ័យដោយសេចក្តីគោរពនិងដោយសេចក្តីជ្រះថ្លាសូមនមស្ការព្រះធរណរតនព្រះអង្គនិងសូមចម្រើនពរញាតិញោមពុទ្ធបរិស័ទទាំងអស់គ្នាដែលចូលមកស្ដាប់បទធរតាមកាលាយហ្នឹងហើយបានពរញោមបាសកឆេលីហៅញោមរុនរះពរចម្រើនពរឲ្យញោមដល់ដើមមានជ័យចម្រើនពរញោមបាសកាមីសុហៀងបាសកលឹមឆាយនៅខាងខេនសាសសហរដ្ឋអាមេរិកបានពរញោមបាសកាសេមនៅស៊ីដនីពរហើយវេលាស្មនេះម៉ោង5ជាងហើយព្រោះម៉ោង5ម៉ោង5ល្ងាចជាងហើយចិត្តម៉ោង5កន្លះហើយនៅក្នុងថ្ងៃ300ខែផលគុណឆ្នាំកលឯកសារពុទ្ធសករាជ2563ត្រូវនឹងថ្ងៃពុទ្ធបោះថ្ងៃពុទ្ធទី11ខែណាមីនីឆ្នាំ2020ហ្នឹងហើយសផលឆេនហ្នឹងហើយសូមធ្វើសេចក្តីរាប់អានគុណចាស់គ្រប់ព្រះអង្គចម្រើនពរញាតិញោមទាំងអស់គ្នាបងឥឡូវនេះខ្ញុំណាថ្មបានមកដល់ទីកន្លែងមួយដែលមានទេសភាពស្អាតស្រឡះនៅជិតផ្ទះខ្មែរយើងមួយដែរនេះណែផ្ទះខ្មែរនេះផ្ទះបាសកប្រណិតបាសិកាទួតរំផាហើយមកជិតផ្ទះគាត់នេះផ្ទះខ្មែរយើងទេនេះបាសកប្រណិតបាសិកាទួតរំផាបងនៅជិតវត្តដែរទេមិនជាឆ្ងាយអីទេដោយសារតែឃើញទីកន្លែងនេះមាននៅទេសភាពស្អាតហើយសម្បូរទៅដោយសត្វសម្បូរដោយសត្វបាសាបាសីសត្វកុកសត្វអីណាសម្បូរណាស់ម្ដុំនេះសម្បូរសត្វណាស់អញ្ចឹងនៅឃើញប្រសូតមួយដែលព្រះសម្មាសម្ពុទ្ធព្រះអង្គសំដែងនៅក្នុងគម្ពីរអង្គុត្រនិកាយតេកនិបាតណាបៃតលេខ41ទំព័រ422បណាគាត់ចាស់ញាតិញោមចំណាំទុកណាទេណាណាបៃតលេខ21ទំព័រ422បៃតលេខ41ទំព័រ422បងហ្នឹងហើយព្រះសូត្រហ្នឹងមានឈ្មោះថាបឋមសោជ័យយសូត្រណាបឋមសោជ័យយសូត្រហ្នឹងហើយសំដែងអំពីការស្អាតញាតិញោមណាគាត់ចាស់ញាតិញោមណាព្រះសូត្រហ្នឹងគឺសំដែងពីការស្អាតណាព្រះសម្មាសម្ពុទ្ធព្រះអង្គសំដែងអំពីការស្អាតបីយ៉ាងការស្អាតបីយ៉ាងហើយគុណចាស់ញាតិញោមណាខ្លះស្អាតដឹងខ្លួនឯងណាហ្នឹងហើយទី1ព្រះអង្គសំដែងថាកាយសោជ័យយ៉ាងគឺការស្អាតកាយទី2វចីសោជ័យយ៉ាងការស្អាតវាចាទី3មនោសោជ័យយ៉ាងការស្អាតចិត្តណែណែការស្អាតស្អាតបីយ៉ាងហ្នឹងបងហ្នឹងហើយអញ្ចឹងយើងសិក្សាអំពីការស្អាតបីយ៉ាងហ្នឹងទៅយើងនឹងបានឃើញ
យើងនឹងបានដឹងខ្លួនឯងថាយើងជាមនុស្សស្អាតឬក៏មិនមែនជាមនុស្សស្អាតចឹងណាយើងសិក្សាអំពីបឋមសោជ័យសោតហ្នឹងទៅយើងនឹងដឹងថាតើយើងជាមនុស្សស្អាតឬក៏យើងមិនមែនជាមនុស្សស្អាតកូនចាស់ញាតិញោមនឹងបានដឹងដោយខ្លួនព្រះអង្គឯងដោយខ្លួនឯងផ្នែកដោយខ្លួនឯងកាយសោជ័យយ៉ាងគឺព្រះអង្គសំដែងថាការស្អាតកាយការស្អាតកាយក្នុងទីនេះកូនចាស់ញាតិញោមទៅបីសិក្សាថាជាការស្អាតខាងក្នុងទេណាមិនមែនសំដៅយកការស្អាតខាងក្រៅទេណាការស្អាតខាងក្រៅមានច្រើនដូចជារូបរាងកាយស្អាតជើងដៃស្អាតមុខមាត់ស្អាតនៃជាចមោះស្អាតអីចឹងណាហ្នឹងហើយត្រង់ត្រីរូបរាងត្រង់ត្រីសន្តានស្អាតអីចឹងអាហ្នឹងគឺការស្អាតដោយខាងក្រៅណាស្អាតខាងក្រៅហ្នឹងរហូតដល់តាក់តែងដោយគ្រឿងអលង្ការមានសម្លៀកបំពាក់ស្អាតស្អាតសម្លៀកបំពាក់ថ្លៃថ្លៃគ្រឿងអលង្ការល្អគ្រឿងអលង្ការថ្លៃថ្លៃអីជាដើមហ្នឹងយកមកប្រដាប់តាក់តែងកាយនឹងធ្វើឲ្យកាយខាងក្រៅស្អាតណាកាយខាងក្រៅស្អាតណារហូតដល់យើងសង្គមនេះបច្ចុប្បន្ននេះសម័យនេះគេប្រើលេគេប្រើគ្រឿងខាត់គេប្រើគ្រឿងបកស្បែកបកអីចឹងទៅអាហ្នឹងគេថាកាយនឹងវាស្អាតតែអាការស្អាតហ្នឹងគឺជាការស្អាតខាងក្រៅទេណាការស្អាតខាងក្រៅវាមិនមែនជាការស្អាតខាងក្នុងទេណាការស្អាតខាងក្រៅនឹងវាគ្រាន់តែជាលំអវាគ្រាន់តែធ្វើឲ្យចិត្តរីករាយសប្បាយមកផ្លេតមកផ្លេតតែប៉ុណ្ណឹងទេបងហ្នឹងហើយប៉ុន្តែការស្អាតខាងក្នុងនេះបានអស្ចារ្យណាណាការស្អាតខាងក្នុងនេះល្អមែនទែនការស្អាតខាងក្នុងនេះមិនងាយទេមិនងាយធ្វើបានមិនងាយរកបានណាគាត់ចាស់ញាតិញោមសិក្សាមើលអំពីកាយសោជយៈហ្នឹងការស្អាតកាយហ្នឹងព្រះអង្គសំដែងក្នុងបាទធម្មសោជាយសោនោះគឺមាន3យ៉ាងទី1បាណាតិបាតាវេរមណីគឺវាចាការសម្លាប់សត្វណាទី2អតនេតានាវេរមណីវាចាការលួចទ្រព្យអ្នកដទៃទី3កាមេសមិច្ឆាចារាវេរមណីវាចាការប្រព្រឹត្តខុសក្នុងកាមទាំងឡាយណាការស្អាតដោយកាយនោះគឺមាន3យ៉ាងហ្នឹងណាលុត្រាតែបុគ្គលនឹងមានការសង្រួមកាយដោយល្អលះបង់នៅបាបតាមផ្លូវកាយបានតើបឈ្មោះថាកាយសោជាយៈនេះគឺការស្អាតកាយណាការស្អាតកាយអញ្ចឹងបព្វជិតទាំងឡាយលោកវិជាលោកវិជាការសម្លាប់អញ្ចឹងកាយរបស់លោកគឺស្អាតណាហើយវិជាការលួចត្រប់គេកាយរបស់លោកស្អាតវិជាការប្រព្រឹត្តខុសក្នុងកាមណាវាចាកការប្រព្រឹត្តខុសក្នុងកាមទាំងឡាយវាចាកការប្រព្រឹត្តខុសក្នុងស្ត្រីទាំងឡាយអញ្ចឹងណាអាហ្នឹងគឺបព្វជិតទាំងឡាយលោកវាចាកដែលឡាយចំពោះញាតិញោមវិញយ៉ាងម៉េចដែរបងចំពោះញាតិញោមវិញតើអាចវាចាកបានហើយឬនៅឬក៏បានវាចាករួចហើយឬនៅណាកាយសោជាយៈហ្នឹងណាដែលអាចធ្វើឲ្យកាយរបស់ខ្លួនឯងស្អាតហ្នឹងតើស្អាតបានហើយឬនៅបងណាការវាចាកការសម្លាប់សត្វណាការបាណាតិបាតាវេរមណីវាចាកការសម្លាប់សត្វមិនថាសត្វតូចមិនថាសត្វធំមិនថាសត្វលើគោក្នុងទឹកមិនថាសត្វបាក់សាបាក់សៃមិនថាសត្វនៅក្នុងស្រុកក្នុងភូមិក្នុងព្រៃមិនថាសត្វនៅណាទេគឺត្រូវវាចាកទាំងអស់ដូចស្រុកនេះអញ្ចឹងណាកូនចាស់ញាតិញោមមើលស្រុកនេះឃើញទេនៅក្បែរផ្ទះនឹងសត្វ
នេះអាសត្វតកុកមើលរៀងឆ្ងាយបន្តិចនេះនេះមើលទៅឃើញលឹមលឹមសត្វតកុកបងណាគេអត់សម្លាប់ទេណាគេអត់សម្លាប់ទេអ្នកគេមិនសម្លាប់ទេគេឲ្យតម្លៃណាគេឲ្យតម្លៃជីវិតសត្វណាគេមិនសម្លាប់ទេអញ្ចឹងសត្វទាំងឡាយរស់នៅមានសេចក្តីសុខណារស់នៅក្បែរក្បែរមនុស្សហ្នឹងរស់នៅក្បែរក្បែរមនុស្សអត់មានទៅរស់នៅឯណាឆ្ងាយទេណាអត់មានរស់នៅឯណាឆ្ងាយទេណាដែលខ្ញុំកណ្ដាថ្មមូលាយកន្លែងនេះព្រោះឃើញកុកច្រើនណាឃើញកុកច្រើននៅក្បែរផ្ទះហ្នឹងណាក្បែរផ្ទះញាតិញោមនៅណាណាខ្ញុំណាថ្មឡាយរៀងឆ្ងាយបន្តិចដោយសារតែខ្លាចបផ្អើលយើងខ្លាចវាមិនដែលឃើញយើងណាណាកុកឃើញនៅប្រុសប្រៀតហ្នឹងសសប្រុសហ្នឹងហ្នឹងសត្វតកុកហើយហើយនៅក្បែរផ្ទះគេក្នុងនោះសត្វតកុកនោះណាសត្វតកុកអញ្ចឹងការរស់នៅរបស់សត្វដែលនៅជាមួយមនុស្សមួយអីសពគ្រប់បែបយ៉ាងណាព្រោះអីព្រោះតែមនុស្សមិនសម្លាប់ហើយមនុស្សដែលមិនសម្លាប់នោះមកពីអីថាមកពីមនុស្សគេស្អាតអីស្អាតស្អាតឲ្យអីគឺស្អាតឲ្យកាយណាណាស្អាតឲ្យកាយគឺកាយសោជ័យយៈហ្នឹងគេមិនយកកាយហ្នឹងទៅប្រព្រឹត្តធ្វើនៅបញ្ចវិរិយណាមិនទៅសម្លាប់មិនទៅឲ្យបាត់ដៃប្រឡាក់ដោយឈាមដោយអីទេអញ្ចឹងគឺគេវាចាក់អញ្ចឹងកូនចាស់ញ៉ាំទៅណាគេវាចាក់អញ្ចឹងអានោះគេហៅថាមនុស្សស្អាតមនុស្សស្អាតហ្នឹងគឺមនុស្សវាចាក់ការសម្លាប់ហ្នឹងដើម្បីតែបាក់សាបាក់សៃសត្វដែលធ្លាប់ដែលយើងថាសត្វវាធ្លាប់នៅតាមទន្លេតាមសមុទ្រតាមអីហ្នឹងវានៅតាមព្រៃតាមអីហ្នឹងវាមិននៅជាមួយមនុស្សតើអ្នកមិននៅជាមួយមនុស្សហ្នឹងវាអត់ខ្លាចទេណាវាអត់ខ្លាចទេព្រោះមនុស្សមិនសម្លាប់នៅតំបន់នេះកន្លែងនេះណែនៅចិត្តផ្ទះខ្មែរយើងដែរមានសត្វកុកក៏ច្រើនមានសត្វសេកក៏ច្រើនណាគុនចាស់ញាត់ញោមមើលសេកហើប្រពរព្រៀតណាយំលឺជាចាចហ្នឹងគឺវារស់នៅជាមួយនឹងពួកមនុស្សហ្នឹងឯងណាមូលហេតុហ្នឹងគឺមកពីមនុស្សស្អាតដោយសារតែមនុស្សស្អាតហ្នឹងហើយទើបពួកសត្វទាំងឡាយវាអត់ខ្លាចវាអត់ខ្លាចណាមនុស្សស្អាតសត្វអត់ខ្លាចទេតែបើមនុស្សមិនស្អាតវិញសត្វខ្លាចណាគុនចាស់ញាត់ញោមយល់ពីហ្នឹងដែរមនុស្សស្អាតសត្វមិនខ្លាចទេប៉ុន្តែបើមនុស្សមិនស្អាតសត្វខ្លាចសត្វខ្លាចមនុស្សស្អាតសត្វអត់ចេះខ្លាចទេស្អាតស្អាតឲ្យកាយហ្នឹងស្អាតដោយកាយហ្នឹងដោយការមិនសម្លាប់ហ្នឹងមិនមែនស្អាតដោយគ្រឿងអលង្ការមិនមែនស្អាតដោយការប្រដាប់តាក់តែងដោយគ្រឿងអលង្ការមានមាសប្រាក់ត្បូងពេជ្រមានអីអីខ្សែកខ្សែដៃក្រវិលអីទាំងនោះទេអត់និយាយពីស្អាតខាងក្រៅទេណាអត់និយាយពីការស្អាតខាងក្រៅទេគឺនិយាយអំពីការស្អាតខាងក្នុងណែណែបើសត្វនេះបើហើយចង់មកតុំចាវាចង់មកតុំថ្មទៀតឃើញថ្មមកឈោទៅវាចង់មកតុំទៀតវាឃើញវាអត់ខ្លាចទេអញ្ចឹងចង់បញ្ជាក់ថាសត្វដែលมันខ្លាចមនុស្សស្អាតណាមកពីមនុស្សស្អាតដោយកាយហ្នឹងឯងហើយស្អាតដោយកាយនេះមិនមែនស្អាតខាងក្រៅទេគឺស្អាតខាងក្នុងទី1គឺបាណាតិបាតាវេរមណីវាជាការសម្លាប់សត្វដោយសារតែមនុស្សមិនដែលសម្លាប់នឹងហើយទើបសត្វនៅវាអត់ចេះខ្លាចទើបសត្វនៅវាមិនខ្លាចមនុស្សដែលមិនសម្លាប់ពពុទ្ធព្រះអង្គទ្រង់សម្ដែងថាជាមនុស្សស្អាតណាជាមនុស្សស្អាតដោយកាយនឹងឯងគឺថាហើយពេលដែលមនុស្សស្អាតអញ្ចឹងគេសង្រួមរស់នៅគេឲ្យអភ័យឲ្យអភ័យដល់សត្វទាំងណាឲ្យអភ័យដល់សត្វគេមិនទៅបៀតបៀនសត្វគេមិនទៅគប់មិនទៅកវែងគេមិនទៅឲ្យការភ័យខ្លាចដល់សត្វទេគេមានតែដាក់ចំណីឲ្យគេមានតែថែរក្សាអភិរក្សមិនឲ្យសត្វនឹងដល់នៅការភ័យខ្លាចហ្នឹងហើយមិនឲ្យសត្វដល់នៅការភ័យខ្លាចទេអញ្ចឹងសត្វគេរស់នៅយ៉ាងស្រួលគេរស់នៅជុំវិញមនុស្សយ៉ាងស្រួល
យើងមើលទៅហាក់ដូចជាមានមនុស្សជាមិត្តអញ្ចឹងណាមើលទៅហាក់ដូចជាមានមនុស្សជាមិត្តមានមនុស្សជួយការពារមានមនុស្សជួយរក្សាព្យាបាលដោយមិនភ័យខ្លាចអីទាំងអស់អាហ្នឹងសត្វនៅក្នុងទីនេះណាបងអញ្ចឹងចំណុចសំខាន់ខ្ញុំអំណាថ្មចង់បញ្ជាក់ថាមនុស្សដែលស្អាតគឺសត្វរស់នៅជាមួយបានណាណាគឺមនុស្សមិនសម្លាប់ហ្នឹងណារស់នៅសត្វវាហើរនៅតំតាមតំបន់ផ្ទះវាហើរនៅតំតាមដងផ្លូវនៅជុំវិញផ្ទះហ្នឹងវាតំហើយវាយំសំឡេងណាទៅហឹងអឹងកងអញ្ចឹងទៅហើយវាទៅចង់បានចំណីស៊ីទៀតណាចង់បានចំណីពីមនុស្សទៀតអត់ថ្ងៃណាវាខ្ជិលរោស៊ីវាទៅវាហើរទៅតំតែក្បែរមនុស្សនៅក្នុងតំបន់ផ្ទះខ្លះនៅដើមឈើជុំវិញផ្ទះខ្លះទៅដើម្បីអីដើម្បីចង់បានមនុស្សឲ្យចំណីវាស៊ីអញ្ចឹងពេលខ្លះវាខ្ជិលរោស៊ីដែរវាត្រូវការសេចក្តីសុខពីមនុស្សហើយក៏មនុស្សដាក់ចំណីឲ្យវាស៊ីទៅវាសុបាយវាអញ្ចឹងមនុស្សស្អាតហ្នឹងគឺសត្វរស់នៅជាមួយបានហើយសត្វទេរឆាមបាក់សាបាក់សៃសត្វជើងពីរសត្វជើង4ឬក៏សត្វលូនសត្វអីអត់ជើងក៏ដោយណាក៏អាចរស់នៅជាមួយមនុស្សស្អាតបានដែរព្រោះមនុស្សមិនសម្លាប់ណាមនុស្សស្អាតហ្នឹងបញ្ជាក់ម្ដងទៀតគឺមនុស្សមិនសម្លាប់កាយសោជាយៈមនុស្សស្អាតដោយកាយហ្នឹងគឺទី1បារតិបាតាវេរមណីវាចាការសម្លាប់ណាវាចាការសម្លាប់សត្វតូចសត្វធំទាំងអស់គឺមិនសម្លាប់ទេហើយទី2អតនេតានាវេរមណីវាចាការលួចទ្រព្យសម្បត្តិរបស់អ្នកដទៃណាហើយទី3គឺកាមេសមិច្ឆាចារៈវេរមណីវាចាការប្រព្រឹត្តខុសក្នុងកាមទាំងឡាយអញ្ចឹងការស្អាតដោយកាយនេះរស់នៅទីណាក៏សត្វចូលចិត្តដែរណារស់នៅទីណាក៏សត្វស្រឡាញ់ដែរណាសត្វស្រឡាញ់សត្វអត់មានទៅភ័យខ្លាចអត់មានទៅព្រួយបារម្ភខ្លាចមនុស្សសម្លាប់លោភសម្លាប់ណាខ្លាចមនុស្សដាក់អន្ទាក់សម្លាប់ឬក៏ដាក់លោភសម្លាប់ឬមួយក៏ដាក់សំណាញ់សម្លាប់អីគឺអត់ទេវាអត់ភ័យអត់ព្រួយបារម្ភពីព្រោះវាមិនធ្លាប់វាមិនធ្លាប់ត្រូវវាមិនធ្លាប់ត្រូវបានមនុស្សបៀតបៀនណាវាមិនធ្លាប់ត្រូវបានមនុស្សសម្លាប់អញ្ចឹងវាអត់ភ័យទេការដាក់សំណាញ់មានតែដាក់សំណាញ់ការពារសត្វកុំឲ្យស៊ីផ្លែឈើវិញទេនេះនេះនេះដូចផ្ទះញោមបាសិការុផានេះនេះនេះគេដាក់សំណាញ់នេះគឺដាក់ដើម្បីការពារកុំឲ្យសត្វស៊ីផ្លែឈើទេហ្នឹងហើយសំណាញ់នឹងដាក់ពេញហ្នឹងណាជុំវិញក្របដើមឈើនោះគឺដាក់ដើម្បីមិនឲ្យសត្វនោះវាស៊ីផ្លែឈើផ្លែតងែនផ្លែអីនេះផ្លែតបែកផ្លែអីនោះច្រើនណាផ្ទះគាត់សម្បូរផ្លែឈើអញ្ចឹងក៏ដាក់ហ្នឹងដាក់សំណាញ់ហ្នឹងគឺដាក់កុំអោយសត្វស៊ីផ្លែឈើទេមិនមែនដាក់ដើម្បីចាប់សត្វទេណាអញ្ចឹងបានសត្វហ្នឹងវារស់នៅជាមួយមនុស្សស្រួលវាសុបាយវាឃើញនេះណាសត្វតកកនេះណាបងសែងធៀបមើលនេះសត្វតកកនេះអញ្ចឹងខ្ញុំណាស់អាត្មាបញ្ជាក់ថាកាលណាបើមនុស្សស្អាតរស់នៅដោយការវាចាកការសម្លាប់រស់នៅដោយវាចាកការលួចរស់នៅដោយវាចាកការប្រព្រឹត្តខុសក្នុងកាមកាយសោជាយៈណាណាការស្អាតកាយហ្នឹងគឺថាសត្វទាំងឡាយអាចរស់នៅជាមួយមនុស្សបានហើយអោយតែមនុស្សស្អាតទេមនុស្សស្អាតពណ៌សម្បល់អាក្រក់ប៉ុណ្ណាក៏ដោយណាពណ៌សម្បល់អាក្រក់ប៉ុណ្ណាក៏ដោយរូបរាងកាយមិនស្អាតណារូបរាងកាយពណ៌សម្បល់មិនស្អាតរូបមិនស្អាតទៀបឬក៏ធាត់គោមអីមិនសំខាន់ទេណាស្អាតក្នុងទីនេះគឺមិនសំដៅយកកាយខាងក្រៅទេណាកាយខាងក្រៅទោះបីថាមានពណ៌សម្បល់មិនស្អាតមានរូបរាងទ្រមទេស្ថានមិនល្អទៀបពេកខ្ពស់ពេកឬមួយក៏ស្គមពេកធាត់ពេកខ្មៅពេកសពេកអីក៏ដោយមិនសំខាន់ទេនៅក្នុងទីនេះកាយសោជាយៈហ្នឹងការស្អាតដោយកាយគឺមិនសំដៅយកវត្ថុខាងក្រៅទេ
ណាមិនសំដៅយកវត្ថុខាងក្រៅទេគាត់ណាក្នុងកពីអង្គត្រនិកាយតិកនិបាតណាណាក្នុងបឋមសោជ័យសោតណាមេដាលេខ41ទំព័រ422ណាគាត់ចាំញាតញោមចង់បើកទៅខ្ញុំបានថាអធិបាយការស្អាតរាយកាយហ្នឹងគឺកាយសោជ័យហ្នឹងទាក់ទងជាមួយការស្អាតរាយកាយទាំងប្រយ័ត្នទាំងឯងហើយបានចង់បញ្ជាក់ថាពួកសត្វទាំងឡាយដែលរស់នៅជាមួយមនុស្សបានហ្នឹងគឺរស់នៅបានតែជាមួយមនុស្សស្អាតទេណាមនុស្សស្អាតហើយខ្ញុំកដាអាត្មានៅឃើញដល់រឿងព្រះសវណ្ណសាមគាត់ចាស់ញាត់ញោមមើលណាព្រះសវណ្ណសាមមកពីមានកាយស្អាតទៀតណាមានកាយស្អាតមានកាយបរិសុទ្ធល្អមានកាយនឹងឯងគឺផលរផង់ទៅដោយគុណធម៌ទៀតណាមានកាយនឹងឯងគឺស្អាតបរិសុទ្ធផលរផង់ទៅដោយគុណធម៌ទៅដោយមេត្តាធម៌ទៅដោយកុសលធម៌គាត់ចាស់ញាត់ញោមធ្លាប់ស្ដាប់រឿងសវណ្ណសាមហើយណាលោកមាននៅកាយស្អាតបរិសុទ្ធផលរផង់ណាធ្វើឲ្យពួកសត្វបាក់សាបាក់សៃមរឹកគីនៅក្នុងព្រៃព្រឹក្សាអីណាអត់ចេះខ្លាចប្រអាអីទេគឺរស់នៅជាមួយព្រះសវណ្ណសាមនឹងឯងបានយ៉ាងសប្បាយគេដែរគាត់ចេះញាត់ញោមគេដែរបាទពួកមរឹកគីហែហោមដោយបរិវារអញ្ចឹងណាជាបរិវារមិនដូចទេជាបរិវាររបស់ព្រះសវណ្ណសាមទៀតណាគាត់ធ្វើដំណើរចេញពីអាស្រមទៅកាន់ស្ទឹងដើម្បីងូតទឹកដើម្បីរែកទឹកមកងូតឲ្យពួកម្ដាយក៏ដែរណាគាត់ត្រឡប់មកពីស្ទឹងពីបឹងពីទន្លេមកអាស្រមវិញរែកទឹកមកដើម្បីងូតឲ្យពួកម្ដាយចាស់ជរាងងឹតព្រះទាំងសងខាងនឹងក៏ដែរគឺមរឹកគីហ្នឹងហែហោមអមដំណើរដូចបរិវារអញ្ចឹងណាគេថាទាំងមុខទាំងក្រោយទាំងឆ្វេងទាំងស្ដាំហើយបាក់សាបាក់សៃនៅជុំវិញនៅតាមដងវិថីដងព្រៃហ្នឹងអត់មានខ្លាចព្រះសវណ្ណសាមអីបន្តិចសោះតែម្ដងហើយសួរតើមកពីអីព្រះសវណ្ណសាមហ្នឹងមានមន្តស្នេហ៍ទៀតព្រះសវណ្ណសាមមានមន្តស្នេហ៍ខ្លាំងណាមានមន្តស្នេហ៍ដាក់សត្វទាំងអស់ហ្នឹងឲ្យស្រឡាញ់គាត់ណាណាដាក់ស្នេហ៍ណាតែដាក់ស្នេហ៍ឲ្យបាក់សាបាក់សៃឲ្យមរឹកគីនោះស្រឡាញ់គាត់ដូចបងដូចប្អូនដូចពុកដូចម្ដាយដូចកូនអញ្ចឹងណាមន្តស្នេហ៍សិទ្ធព្រះសវណ្ណសាមស្អីគេគាត់ចាញ់ញាត់ខ្ញុំគឺមេត្តាតែណាមេត្តាជាមន្តស្នេហ៍ដ៏ស័ក្តិសិទ្ធដាក់គុំថាមនុស្សសំបីតែសត្វមរឹកគីសត្វបាក់សាបាក់សៃសត្វកាយសាហាវប៉ុណ្ណាក៏ដោយក៏ជាមេសំឡាញ់ជាបងជាកូនជាញាតិរបស់ព្រះសវណ្ណសាមដូចគ្នាដែរគេណាអាហ្នឹងព្រោះត្រូវស្នេហ៍ព្រះសវណ្ណសាមទៀតណាត្រូវស្នេហ៍ហ្នឹងស្អីគេស្នេហ៍គឺមេត្តាធម៌ហើយមេត្តាធម៌មេត្តាកាយកម្មនេះគេណាมันបៀតเบียนมันកាប់มันសម្លាប់มันគប់มันក្វែងมันធ្វើបាបសត្វបាក់សាបាក់សៃមរឹកគីធ្វើឲ្យសត្វទាំងអស់នោះឯងរស់នៅជាមួយព្រះសវណ្ណសាមនោះឯងសុខស្រួលណែអញ្ចឹងចង់បញ្ជាក់ថាព្រះសវណ្ណសាមគឺជាមនុស្សស្អាតជាមនុស្សស្អាតដោយកាយមានកាយបរិសុទ្ធផលរផង់បាណាតិបាតាវេរមណីគឺថាវាចាកការសម្លាប់ណែគាត់ចាស់ញាត់ញោមមើលសត្វច្រើនណាស់ទៀតគេណាចាំមើលណែគេណាសត្វតកុកណែសត្វតកុកណែគាត់ចាស់ញាត់ញោមគេណាសត្វតកុកគេណាហ្នឹងហើយវារស់នៅជាមួយមនុស្សណែរស់នៅជាមួយមនុស្សព្រោះមនុស្សស្អាត
យើងយើងវាមិនស្អាតដល់ព្រះសវណ្ណសាមទេមានន័យថាมันមានមេត្តាធម៌អីដោយព្រះសវណ្ណសាមព្រះសវណ្ណសាមមានមេត្តាធម៌ខ្លាំងធ្វើឲ្យមរគីមរគីធ្វើឲ្យសត្វក្នុងព្រៃកាយសាហាវប៉ុណ្ណាក៏มันអាចបៀតបៀនព្រះសវណ្ណសាមបានដែរហើយព្រះសវណ្ណសាមក៏មិនទៅបៀតបៀនសត្វទាំងអស់នោះដែរអញ្ចឹងការរស់នៅរបស់ព្រះសវណ្ណសាមនៅក្នុងព្រៃនោះគឺមានសត្វទាំងអស់នោះឯងជាញាតិហើយសត្វទាំងអស់នោះជាញាតិរបស់ព្រះសវណ្ណសាមដែរប៉ុន្តែយើងមិនមានមេត្តាអីខ្លាំងដូចព្រះសវណ្ណសាមក៏ដោយក៏យើងមានមេត្តារាប់អានសត្វស្មើនឹងជីវិតរបស់យើងទៅណាយើងមិនសម្លាប់យើងមិនបៀតបៀនយើងឲ្យនៅសេចក្តីសុខឲ្យនៅអភ័យដល់សត្វទាំងអស់នោះសត្វទាំងអស់នោះក៏រស់នៅមានសេចក្តីសុខណារស់នៅមានសេចក្តីសុខជាមួយយើងផងដែរអាហ្នឹងជាមហាទានណាទៀតជាមហាទានដ៏ប្រសើរការមិនសម្លាប់មិនបៀតបៀនសត្វហ្នឹងគឺជាមហាទានដ៏ប្រសើរអញ្ចឹងក្នុងបាធមៈសោជាយសោតហ្នឹងខ្ញុំប្រកាសណាស្មារតីអរតនីត្រឹមតែចំណុចទី1ប៉ុណ្ណឹងគឺបញ្យល់មកវែងតិចដែរហើយកូនចាស់ញាតិខ្ញុំអាចអធិប្បាយបង្រៀនសេចក្តីទៅដោយខ្លួនឯងបន្ថែមទៀតទៅទៀតណាអធិប្បាយបរិយសេចក្តីបន្ថែមដោយខ្លួនឯងទៀតទៅនិយាយពីការស្អាតបីកាយនេះគឺមិនសំដៅយកខាងក្រៅទេមិនសំដៅយកការស្អាតខាងក្រៅទេគឺសំដៅយកការស្អាតខាងក្នុងណាសំដៅយកការស្អាតខាងក្នុងសំដៅយកការស្អាតខាងក្នុងមានន័យថាទី1មិនសម្លាប់ទី2មិនលួចទី3មិនប្រព្រឹត្តខុសក្នុងការណា3យ៉ាងហ្នឹងហើយដែលហៅថាកាយសោជាយៈណាគឺការស្អាតដោយកាយហ្នឹងហើយយើងនៅស្រុកខ្មែរក៏ដោយហើយកូនចាស់ញាតិញោមទៅដល់ប្រទេសណាក៏ដោយឃើញមនុស្សស្អាតណាមនុស្សដែលមិនសម្លាប់មិនលួចហ្នឹងណាគឺទៅរស់នៅណាក៏បានសុខដែរទៅរស់នៅណាក៏បានសុខដែរនៅអូស្ត្រាលីនេះជារួមទៅគឺឃើញថាសត្វនៅជុំវិញមនុស្សតាមផ្ទះញាតិញោមមិនថាផ្ទះខ្មែរមិនថាផ្ទះនៅអូស្ត្រាលីមិនថាផ្ទះណាទេគឺសត្វនៅជុំវិញហ្នឹងហើយមនុស្សអាសាដាក់ចំណីឲ្យវាស៊ីទៀតចឹងទៅវាលែងខ្លាចវាលែងភ័យវាលែងព្រួយហើយវារស់នៅយ៉ាងសប្បាយជាមួយពួកមនុស្សចឹងទៅណាហ្នឹងគឺដោយសារតែមនុស្សស្អាតហ្នឹងហើយបានជាសត្វអាចរស់នៅជាមួយមនុស្សបានណាអាចរស់នៅជាមួយមនុស្សបានចឹងនៅក្នុងចំណុចនេះខ្ញុំអំណាអាត្មាសូមបញ្យល់អំពីការស្អាតដោយកាយប៉ុណ្ណឹងហើយនៅការស្អាតដោយវាចាការស្អាតដោយចិត្តហ្នឹងចាំវីដេអូទី2ខ្ញុំអំណាអាត្មានឹងបញ្យល់នៅវីដេអូទី2មួយទៀតណាកុំអោយវីដេអូហ្នឹងវែងពេកអញ្ចឹងសូមបញ្ជាក់ម្ដងទៀតកូនចាស់ញាតិញោមអាចនិមន្តនឹងជើញបើកមើលបន្ថែមទៀតបានបាធមៈសោជាយសោតទៅទៀតណាក្នុងគម្ពីរអង្គុត្រនិកាយតេកនិបាតបេដកលេខ41ទំព័រ422ទៀតណាជាព្រះសោតដែលព្រះអង្គសំដែងអំពីសេចក្តីស្អាតបីយ៉ាងការស្អាតបីយ៉ាងណាកាយសោជាយ៉ាងស្អាតបីកាយកាយស្អាតវាចៃសោជាយ៉ាងវាចាស្អាតមនោសោជាយ៉ាងចិត្តស្អាតណាហើយកាយស្អាតហ្នឹងដោយបានពន្យល់មោហោហេអញ្ចឹងណាដោយសារតែកាយស្អាតកាយមិនទៅសម្លាប់មិនទៅលួចមិនទៅប្រព្រឹត្តខុសក្នុងកាមហ្នឹងហើយបានជាពួកសត្វបាក់សាបាក់សៃមរគីមរគីអីហ្នឹងអាចរស់នៅជាមួយមនុស្សបានអស្ចារ្យគាត់ចាស់ញាតិខ្ញុំហ្នឹងដែលខ្ញុំណាត់ស្មាតប្រើពាក្យថាមន្តស្នេហ៍ដោយព្រះសវណ្ណសាមអញ្ចឹងមានមន្តស្នេហ៍អស្ចារ្យដែលធ្វើឲ្យសត្វទាំងឡាយហ្នឹងស្រឡាញ់ណាស្រឡាញ់ពេញចិត្តហើយមិនខ្លាចទេគឺណារស់នៅជាមួយគ្នាអញ្ចឹងប៉ណ្ណឹងសូមបន្តការឡើងប៉ណ្ណឹងណាប្រទានបុណ្យកុសលជូនបងកុសលគាត់ចាស់ញាតិញោមគាត់ក៏សត្វក្រុមព្រះអង្គគ្រប់គ្នាជ្រះថ្លាអនុមោទនាទេណាបានជាចំណែកធម្មទានគ្រប់ព្រះអង្គគ្រប់គ្នាណាសូមអនុមោទនាទៅ
ណានៅឥណ្ឌាសម្បូរសត្វណាស់កណាទៀតមកគេមិនសម្លាប់ហ្នឹងហើយបងសេងសៀបមកពីគេមិនសម្លាប់ហ្នឹងបានបានសត្វវាសម្បូរហ្នឹងហើយញោមបាសិកាសេមសម្បត្តិបងនៅខាងស៊ីដនីសុខសប្បាយទេបងញោមស្អាតដោយកាយវាចាចិត្តហើយឬនៅបងប៉ុន្តែតាមស្មាតដឹងគឺស្អាតហើយបងស្អាតដោយកាយវាចាចិត្តហើយកាយមិនទៅសម្លាប់មិនទៅលួយមិនទៅប្រឹកខុសក្នុងកាមធ្វើឲ្យសត្វនៅជុំវិញផ្ទះហ្នឹងគឺថាសប្បាយរីករាយរស់នៅជាមួយបានណារស់នៅជាមួយបានបងអាហ្នឹងគឺក្នុងបាធមៈសោជាយសោហ្នឹងខ្ញុំថាអាត្មាសុបិនកាលឲ្យប៉ុណ្ណឹងបងហើយនឹងទៅឡាយនៅកម្ពុជាបន្តិចទៀតមុននឹងត្រឡប់មុននឹងត្រឡប់ទៅវត្តវិញគឺនឹងឡាយវីដេអូមួយទៀតបងសូមអនុមោទនា